ស្ដីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀវីដេអូថ្ងៃនេះគឺសម្រាប់អ្នកដែលចង់បានស្បែកសមាត់រលោងលឿនបំបត្តិស្នាមដោយប្រើរូបមន្តធម្មជាតិសូមទស្សនាឲ្យបានចាប់ទាំងអស់គ្នាដើម្បីទទួលបានកន្លឹះពេញលេញវិធីនេះធ្វើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាគ្រឿងផ្សំទី1ដែលបងប្អូននឹងត្រូវការគឺអំពិលទុំបន្ទាប់មកទៀតសូមដាក់ទឹកបន្តិចសូមកូររហូតដល់តែអំពិលទុំបែកសាច់ចូលគ្នាបានល្អគ្រឿងផ្សំទី3ដែលបងប្អូននឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយឥឡូវនេះសូមដាក់ម្សៅតែបៃតងចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើម្សៅតែប្រភេទផ្សេងទៀតដែលបងប្អូនមានតែបៃតងគឺល្អសម្រាប់ជួយធ្វើឲ្យស្បែកសមាត់រលោងភ្លឺថ្លាតាំងពីការប្រើប្រាស់លើកដំបូងបន្ទាប់មកសូមដាក់យ៉ាអ៊ូចំនួន1ស្លាបព្រាបាយប្រសិនបើបងប្អូនមិនមានយ៉ាអ៊ូទេបងប្អូនអាចប្រើទឹកដោះគោជំនួសក៏បានយ៉ាអ៊ូគឺល្អបំផុតសម្រាប់ផ្ដល់សំណើមដល់ស្បែកជួយធ្វើឲ្យស្បែកសមាត់រលោងភ្លឺថ្លាគ្រឿងផ្សំបន្ទាប់ដែលបងប្អូនត្រូវការគឺស្ករសចំនួន3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូនអាចលាបល្បាយនេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតរូបមន្តនេះមានសុវត្ថិភាពក្នុងការប្រើប្រាស់និងមានប្រសិទ្ធភាពខ្ពស់សូមទុកចោលនៅលើស្បែករបស់បងប្អូនរយៈពេល15ទៅ20នាទីបន្ទាប់មកសូមធ្វើការម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសភ្លឺថ្លាបើប្រៀបទៅនឹងដៃម្ខាងទៀតខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនអរគុណច្រើនសម្រាប់ការទស្សនាខ្ញុំមុំជួបគ្នានៅវីដេអូបន្តទៀត